Idol Junior រដូវកាលទី2 Veteran ជុំទី1មួយក្រុមជាបន្តនេះគឺមានកុមារី4រូបរួមមានកុមារីធឿនដាលីកុមារីភិរមមូនីនៀតកុមារីសាត់ស្រីណុចនិងកុមារីផលមៃអ៊ីមិនធម្មតាទេ4អ្នកនេះក៏ក្រើកមកប្រែកកំពត់ហើយជាសួរអូយមកសុំជើញសុំជើញអូយសុំបងមកហ្នឹងស្ដោកំប៉ិនមីងឲ្យហើយអ្នកថាធំជាងមីងទៀតណាកូនហ្នឹងម៉ែណាអូខេឥឡូវមកដល់ទឹកដីខេត្តកំពតអត់មិនដែរបរិយាកាសចូលអាកាសនៅកន្លែងនេះស្រស់ស្រាយស្រស់ស្រាយហើយបច្ចុប្បន្នរំភើបខ្លាំងណាឥឡូវមិនដែរទៅទំនឹងភាពស្រស់ស្រាយបរិយាកាសថ្មីហើយការហាត់សមបន្ទារបស់យើងចាអ្នកទាំង4សង់តង់គ្នាអត់សង់តង់ចូលសង់តង់គ្នាបានល្អចាអញ្ចឹងមើលទៅពេលដែលជួបគណៈកម្មការពេលដែលជ្រៀងមហាសមត្ថភាពធ្វើបានល្អទាំងអស់គ្នាណាចាចាប់ក្រុងអីណាឃ្លាឃ្លោងអីមិនធ្វើមិនបានល្អណាអូខេណាសំឡេងល្អណាស់មួយណាតោះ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 ហោះចាក់នេះមួយ2 3 Yeah អូខេសំឡេងល្អណាស់មួយណាតោះមកសុំជើញបាទមានសួរលោកមានសួរមួយទាំង4នាក់វ៉ាវមើលទៅការរៀបចំខ្លួនស្អាតបាតមែនតើចាហើយក្នុងចំណោម4នាក់អ្នកណាជាមេក្រុមខ្ញុំមីងដាលីមែនទេចាអូខេហើយមិនដែរបរិយាកាសថ្ងៃនេះអារម្មណ៍នៅក្នុងថ្ងៃនេះអ្នកទាំង4មានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍ថាស្រស់ស្រាយស្រស់ស្រាយព្រោះឲ្យមានខ្យល់អាកាសចាវ៉ាវហើយនៅបន្លប់ភាពភ័យខ្លះខ្លះអូខេធ្លាប់មកទីនេះពីមុនអត់ខ្មួយអត់ខ្លាំងផងអូហើយចូលចិត្តអត់ពេលមកដល់ចូលចិត្តខ្លាំងចាចាមីងជឿថាបរិយាកាសបែបនេះខ្មួយនឹងអាចរីឡាក់បានគេហៅថាមួយកម្រិតដែរជាមួយនឹងបរិយាកាសធ្វើឲ្យយើងមានអារម្មណ៍ថាអត់សូវភ័យមែនទេចាអូខេហើយមានការប្រាអត់ក្នុងការចែកវគ្គចែកក្រុមមានឧបសគ្គអីអត់ទេអត់ប្រាអីដោយសារតាប្រូមួយមួយចែកបានឃ្លាច្បាស់ច្បាស់អូខេអញ្ចឹងដាលីជាអ្នករៀបចំចាត់ចែងឲ្យណោះចាចាហើយទាំងអស់គ្នាក៏ឯកភាពនិងហាត់សមបានទាំងអស់គ្នាដែរមែនទេចាចាអូខេមីងមើលទៅសតើជាប្អូនប្អូនកុមារដែរគេហៅថាមានទឹកដមសម្លេងដែលអាចឆ្លងកាត់ទិវាចាច់អូឌីសិនមកល្អល្អមីងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងធ្វើឲ្យបានល្អហើយនឹងអាចឈានទៅវគ្គបន្ទាប់ទៀតណាចាចាអូខេឥឡូវយើងសម្រួលអារម្មណ៍បន្តិចបន្តិចទៀតយើងចាប់ដើមអូខេចាមីងរួចរាល់ណែខ្មួយរួចរាល់មីងអូខេចាប់ដើមក្រុមតែស្រឡាញ់មកតើអូនខុសត្រង់ណាតើខុសធ្ងន់ណាស់មែនទេត្រឹមមើលគេពីចុងញ៉ៃចិត្តនេះមិនព្រមទៅឆ្ងាយសូមធ្វើតាមចិត្តគ្មានគំនិតដណ្ដើមទេនឹងច្បាស់គេមានគូគេតែបេះដូងមិនតទូក្បត់ការពិតធ្វើតាមចិត្តម្ដងត្រឹមលួចណែបងធ្វើឲ្យបេងដូងឡើងឋានសួគ៌ក្រុមតែស្រឡ
គុណបងអរគុណក្មួយចាមីងមើលទៅការសហការដោយធុងរដាក់រដប់ក្មួយមីងមើលទៅដូចថាមកដូចយើងនៅភ័យទាំងអស់គ្នាហើយហាក់ដូចជាបោះតង់សង់តង់ឲ្យគ្នាដូចជាមិនទាន់សូវបានរលូនទេអាហ្នឹងមីងនិយាយពីការសហការក្មួយណាប៉ុន្តែមីងនិយាយទៅលើបច្ចេកទេសសម្លេងនិងទឹកដមសម្លេងនៅក្នុងបទចម្រៀងមួយបទនេះដាលីមានប្រភេទសម្លេងយ៉ាងធំល្អក្មួយមូលល្អប៉ុន្តែគ្រាន់តែមីងមើលទៅអារម្មណ៍នឹងខ្សែភ្នែករៀងនៅភ័យហើយយើងធ្វើឲ្យយើងភាំងនៅក្នុងម្ចាស់ការនៃបទចម្រៀងយើងបន្តិចចាប៉ុន្តែបើទុនសម្លេងក្មួយមានហើយហើយក៏មានចំណុចពិរោះនៅក្នុងនោះខ្លះខ្លះដែរចានេះគឺជាគេហៅថាក្មួយត្រូវពងប្រយ័ត្នតិចណាក្នុងការសហការជាក្រុមយើងត្រូវតែត្រង់ឲ្យបានច្បាស់វគ្គយើងកន្លែងណាយើងឈប់យើងបញ្ជូនឲ្យមិត្តភ័ក្ដិយើងមួយទៀតឲ្យបានល្អចាដល់ឡែកមនីនេះថែគាត់ចាមនីនេះគ្រឿងដំបងអត់អីទេដល់ពេលចូលដល់វគ្គបន្ទាប់មកមួយរឿងផេលផាលអារម្មណ៍ហាក់ដូចជាអត់សូវច្បាស់នឹងខ្លួនឯងធ្វើឲ្យមានអារម្មណ៍ថាវាមកបត់សាច់បត់ហ្នឹងបើសម្រាប់តផាត់ខ្មួយវាមានអារម្មណ៍នៅផេលផាលចាអញ្ចឹងអាចថាមានភាគរយល្អនិងភាគរយដែលមានត្រូវពិចារណាខ្លះដែរចាក្មួយមីងសូសូឈ្មោះម្ដងទៀតឈ្មោះសត្វស្រីណុចស្រីណុចចាអូខេត្រូវហើយស្រីណុចចាស្រីណុចមានសម្លេងផ្អែមចាធ្នមល្អហើយប៉ុន្តែកៅភ្នែកនឹងអារម្មណ៍គឺភ័យមីងកំពុងតែទៅដល់ជំរឿននឹងសម្លេងរបស់ក្មួយបានថាក្មួយបើសិនជាក្មួយកាត់បន្ថយការភ័យបន្តិចគឺល្អមែនតើដោយសារតែប្រភេទសម្លេងក្មួយវាមានមនោចេតនាក្នុងនឹងប្រាប់ហើយស្រាប់ហើយអញ្ចឹងដល់ពេលក្មួយភ័យទៅវាធ្វើឲ្យមីងមើលទៅអារូបភាពនៃការសម្ដែងរបស់យើងវារៀងទាញគុណភាពសម្លេងយើងតិចតួចចាអូខេអរគុណមីងអឺមៃអ៊ីមអត់សូវភ័យទេមៃអ៊ីមរៀងតិចជាងគេចង់និយាយថាការគ្រប់គ្រងសម្លេងឆ្លងកាត់ឆានដែរចាគ្រាន់តែថាកម្លាំងសម្លេងយើងអាចថារៀងខ្សោយបន្តិចទេប៉ុន្តែការគ្រប់គ្រងអារម្មណ៍ក៏ដូចជាការទទួលគេហៅប្រូលជើងរបស់យើងគឺទទួលខុសត្រូវបានល្អចាអរគុណមួយចាអូខេឥឡូវចូលដល់មីងម្ដងដាលីចាក្មួយគឺជាមេក្រុមការចូលនៅបាត់យើងច្រឡំបន្តិចប្រហែលជាអាចក្មួយអារម្មណ៍បែងចែកទៅលើការចែកវគ្គចែកគ្នានឹងទៅធ្វើឲ្យយើងថាផ្ដោតអារម្មណ៍ទៅលើនឹងឲ្យយើងបែកអារម្មណ៍អាហ្នឹងតាមមិញស្មានណាចាប៉ុន្តែទុនសម្លេងរបស់ក្មួយគឺមានហើយមានទឹកដមមានកម្លាំងសម្លេងហើយសម្លេងគឺមាំល្អហ្នឹងគឺសម្រាប់ក្មួយចាហើយមុនីនៀតចាមុនីនៀតនៅពេលដែលចាប់ដើមដំបូងក្មួយអត់អីទេប៉ុន្តែនៅពេលដែលច្រៀងយូរទៅក្មួយគេហៅថារៀងចង់គេហៅថារៀងលឹះតុងណាចានឹងគឺសម្រាប់ក្មួយចាហើយស្រីណុចស្រីណុចសម្លេងក្មួយគឺផ្អែមហើយនឹងមានទឹកដមពរោះចាគាត់ថាចំណុចខ្វះខាតហ្នឹងគឺយើងតវគ្គឃ្លាគ្នាយើងនៅភ្លេចនៅឡើយចាហើយធ្វើឲ្យយើងរៀងភ័យអញ្ចឹងទៅរៀងសម្លេងហ្នឹងរៀងគេថាមានភាពរដាក់ដុំបន្តិចបន្តួចនៅក្នុងហ្នឹងចាមកអីក្មួយតូចជាងគេនៅក្នុងក្រុមហ្នឹងប៉ុន្តែដូចជាអត់សូវមានភាពតក់ស្លុតនៅក្នុងហ្នឹងឯងនៅក្នុងការដែលច្រៀងហ្នឹងណាចាអាចថាក្មួយមានបបិសោតច្រើនក្នុងការប្រឡងប៉ុន្តែគាត់ថាសម្លេងក្មួយនៅរៀងឬថាកម្លាំងសម្លេងនៅរៀងខ្សោយនៅរៀងខ្សោយជាងគេបន្តិចនឹងសម្រាប់ក្មួយចាអញ្ចឹងចូលដល់ពូសនោម្ដងអរគុណច្រើនបាទមីងទាំងពីរក៏បានខមមិនទៅក្មួយទាំង4នាក់ហើយហើយអ្វីដែលពូបានឃើញជាក់ស្ដែងគឺទាំង4នាក់មានទឹកដមសម្លេងដែលពូចុះចិត្តបាទគ្រាន់តែឃើញណុចហើយនឹងមុនីនេះគាត់មានអារម្មណ៍ភ័យចាហើយដោយឡែកមីអ៊ីបាទអារម្មណ៍ល្អការដាក់មនុស្សចិត្តណាល្អគ្រាន់តែក្មួយខ្សោយសម្លេងទេប៉ុន្តែអត់ជាបញ្ហាទេដោយសារតាំងពីវគ្គចាច់ audition ពូក៏ឃើញនៅគុណតម្លៃរបស់ក្មួយហើយដែរចាដាលី
ក្នុងនាមជា leader ត្រូវប្រយ័ត្នបន្តិចណារឿងនៅពេលដែលយើងចាប់ដើមណែនាំគេដល់ពេលចូលនៅវគ្គឡើងវ័យសៃវិញនេះទៀតកាន់ប្រយ័ត្នទៀតប៉ុន្តែយ៉ាងណាក៏ដោយទាំង4នាក់គឺអរគុណអរគុណពូអរគុណក្មួយទាំង4នេះក៏ជាបទពិសោធន៍ថ្មីមួយសម្រាប់ក្មួយក្នុងការប្រឡងប្រជែងដែលយើងធ្លាប់តែទទួលខុសត្រូវតែម្នាក់ឯងឥឡូវយើងត្រូវការសហការគ្នាជាក្រុមនេះជាចំណុចសំខាន់បំផុតដែលយើងអាចធ្វើឲ្យក្រុមយើងអាចទៅទាំងអស់ឬក៏អាចធ្លាក់ទាំងអស់ឬក៏អាចមានអ្នកទៅមានអ្នកអត់អាស្រ័យលើការទំនួលខុសត្រូវរៀងខ្លួនផងនិងការសហការរៀងខ្លួនផងអូខេឥឡូវការសម្រេចចិត្តគឺត្រូវបានពិភាក្សាគ្នាដោយមានយោបល់រួមពីពូមីងសិនណាចាអូខេក្មួយមានយ៉ាងថាអារម្មណ៍បែបនេះគឺប្រតិតានតឹងណាស់សម្រាប់ពួកមួយប៉ុន្តែការសម្រេចចិត្តរបស់ពូមីងគឺធ្វើឡើងដោយមតិរួមគ្នាហើយនឹងការគិតដងត្រឹមត្រូវបំផុតក្នុងការវាយតម្លៃទៅលើសមត្ថភាពដែលក្មួយបានបញ្ចេញហើយបើក្មួយបញ្ចេញប៉ុណ្ណាល្អប៉ុណ្ណាមីងគិតថាអាចទៅបានមីងនឹងសម្រេចចិត្តភ្លាមតែបើចំពោះក្មួយដែលមានឧបសគ្គមីងនឹងត្រូវការការគិតបន្តអូខេឥឡូវសូមក្មួយដែលឮសូរឈ្មោះឈានមួយចំហៀនមកខាងមុខណាមិញណាផលមៃអ៊ីធឿនដាលីសម្រាប់ក្មួយទាំងពីរមីងចូលរួមអបអរសាទរគុណមីងអរគុណមីងអបអរសាទរក្មួយចាគុណណាគុណចាអត់ដល់ហើយអីអូយគាត់ដែរធ្វើមិនណាអីអីខ្ញុំមកអស់ហើយបាក់អស់ហើយអូខេបាក់ហើយទៀតក្នុងចំណោមក្មួយទាំងពីរមានក្មួយម្នាក់ដែលអាចបន្តទៅវគ្គខាងមុខបានមុននេះនេះមួយឈានមួយចំហ៊ានសូមអអសាទរចំពោះស្រីណុចអរគុណមីងចាអរគុណក្មួយអរគុណមីងចាអរគុណក្មួយអរគុណក្មួយអបអសាទរស្រីណុចចាអរគុណក្មួយណាអូខេសុខបានល្អចាខំផឹងបន្តទៀតអរគុណចាសុខមីងសូមចូលរួមសោកស្ដាយចំពោះមនីនាតសូសូនៅកាយក្រោយចាចាជំរាបលាអរគុណចាអរគុណខ្លួនអរគុណជាអត់អីណាខ្មួយណាចាអីណាអីខ្ញុំប្រឹងប្រែងបន្តទៀតណាណាខំប្រឹងបន្តទៀតណាខ្មួយណាអរគុណសម្រាប់ការចូលរួមណាអូខេអរគុណច្រើនអរគុណចាCambodian Idol Junior រដូវកាលទី2 Veteran ជុំទី1